បងប្អូនចង់ដឹងអត់ថាទីតាំងដែលខ្ញុំកំពុងអង្គុយនេះគឺស្ថិតនៅកន្លែងណាទីតាំងណាបងប្អូនអរគ្នាថ្ងៃនេះគឺខ្ញុំបានមកលេងកម្សាន្តនៅរមណីយដ្ឋានទឹកធ្លាក់ជ្រាវបងប្អូនណាបាទហើយទីតាំងដែលខ្ញុំកំពុងតែអង្គុយនេះគឺស្ថិតនៅក្នុងបរិវេណគេហៅថាហាងកាហ្វេភ្នំជ្រាវនឹងតែម្ដងបងប្អូនជាទូទៅបងប្អូនដែលគាត់មកលេងនៅភ្នំជ្រាវពីមុនមកដូចខ្ញុំអីគឺខានមកប្រហែលជា2ខែ3ខែគឺមកដល់ឃើញមានផ្លូវឡើងមកសិតតែផ្លូវបេតុងអញ្ចឹងងាយស្រួលក្នុងការធ្វើដំណើរមែនតើបងប្អូនណាបាទហើយចំពោះតាក់ទងជាមួយនឹងទីតាំងដែលខ្ញុំកំពុងតែអង្គុយនេះគឺគេហៅថាកាហ្វេភ្នំជ្រាវដែលមានទីតាំងដែលយើងចុះឡើងពីក្រោមមកដល់លើហ្នឹងគឺមកដល់លើគឺដល់មុនគេនៅខាងស្ដាំដៃនៅកន្លែងចំណតម៉ូតូកន្លែងគេផ្ញើម៉ូតូផ្ញើឡានអីចឹងណាបងប្អូនបាទកន្លែងផ្ញើមួកផ្ញើអីណាហើយតាក់ទងជាមួយនឹងទីតាំងគឺ fresh ខ្លាំងមែនតើដែលយើងអាចនឹងអង្គុយនៅកន្លែងដែលយើងដែលខ្ញុំកំពុងតែអង្គុយជាក់ស្ដែងនេះហើយមានទីតាំងមួយកន្លែងទៀតដែលយើងអាចអង្គុយមើលវាមើល view ពីជុំវិញទីតាំងហ្នឹងហើយយើងអាចមើលទៅកាន់ខាងក្រោមគឺមានឃើញផ្ទះបងប្អូនប្រជាពលរដ្ឋគាត់រស់នៅក្នុងតំបន់ហ្នឹងបាទអញ្ចឹងគឺពិសេសមែនតើហើយចំពោះបងប្អូនដែលគាត់ពីមុនមកគាត់អាសាមកលេងបាទគាត់អាសាមកលេងនៅតំបន់ហ្នឹងគឺ បងប្អូនប្រកាសជាពិបាកក្នុងការធ្វើដំណើរមកដល់កពូលភ្នំនេះគឺពិបាកធ្វើដំណើរមែនទែនដោយសារតែពីមុនមកគឺអត់ទាន់ធ្វើផ្លូវបេតុងទេប៉ុន្តែមួយរយៈចុងក្រោយនេះគឺគេធ្វើផ្លូវបេតុងរួចរាល់អញ្ចឹងយើងឡើងមកដល់លើគឺអត់មានបញ្ហាដូចជាពេលភ្លៀងពេលអីហ្នឹងគឺយើងចុះក៏បានឡើងក៏បានងាយស្រួលក្នុងវាលក្ខណៈពិសេសគឺបែបហ្នឹងអញ្ចឹងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់មកដើរលេងនៅភ្នំជ្រាវអីគឺ ទីតាំងនេះគឺអភិវឌ្ឍច្រើនហើយតាក់ទងជាមួយនឹងផ្លូវបងប្អូនផ្លូវគឺគេធ្វើតពីផ្លូវជាតិមកដល់ខាងលើនេះគឺចាក់បេតុងរួចរាល់អស់ហើយបងប្អូនណាបាទអញ្ចឹងសម្រាប់ផ្លូវគឺងាយស្រួលទេគឺយើងអត់ពិបាកដូចមុនគឺខ្លាចថាពេលភ្លៀងពេលអីខ្លាចចុះទៅវិញល្អិលឬក៏ឡើងមកពិបាកអីចឹងគឺអត់បញ្ហាបងប្អូនដោយសារថាគឺយើងមានចាក់បេតុងមានអីគឺរួចរាល់អស់ហើយអញ្ចឹងងាយស្រួលក្នុងការធ្វើដំណើរមកកម្សាន្តមែនតើហើយថ្ងៃនេះគឺខ្ញុំមក4 3 4នាក់ដែរបងប្អូនណាបាទអញ្ចឹងរៀបចំចិត្តចេញទៅវិញហើយតាក់ទងជាមួយនឹងកាហ្វេនេះគឺបងប្អូនអាចមកជឿជឿនៅទីនេះបានយើងគ្រាន់តែទិញកាហ្វេមួយកែវម្នាក់ទៅយើងអង្គុយលេងបានមួយស្លាញ់បងប្អូនណាបាទចអរគុណច្រើនបងប្អូនអរគ្នាសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់មកលេងអីបងប្អូនអាចមកលេងកម្សាន្តបានបាទអរគុណច្រើនជួបគ្នាជាមួយខ្ញុំបាទ admin នៅវីដេអូក្រោយ គ្រាន់តែបានយល់ស្គាល់ភក្ត្រាចឹងលួចប្រាថ្នាលើស្រី គេងក៏មិន